សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជាបានស្នើឲ្យអាជ្ញាធរវៀតណាមគ្រប់លំដាប់ថ្នាក់បន្តយកចិត្តទុកដាក់លើការថែរក្សាទំនៀមទម្លាប់ប្រពៃណីនិងជំនឿសាសនារបស់បងប្អូនខ្មែរដែលកំពុងរស់នៅក្នុងប្រទេសវៀតណាមនៅរសៀលថ្ងៃសុក្រទី22ខែវិច្ឆិកាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជាបានទទួលជួបលោកជីងថាញ់មីងប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅវិមាន7មករារាជធានីភ្នំពេញនៅក្នុងឱកាសជំនុំនោះសម្តេចតេជោហ៊ុនសែនបានថ្លែងកាត់សម្គាល់ទៅកាន់ប្រធានរដ្ឋសភាវៀតណាមដោយវាតម្លៃខ្ពស់ចំពោះបងប្អូនខ្មែរក្រមដែលគោរពនិងអនុវត្តបានយ៉ាងខ្ជាប់ខ្ជួននូវច្បាប់និងបទបញ្ញត្តិនានារបស់អាជ្ញាធរវៀតណាមសម្តេចតេជោហ៊ុនសែនក៏បានស្នើឲ្យអាជ្ញាធរវៀតណាមគ្រប់លំដាប់ឋានៈបន្តយកចិត្តទុកដាក់ទៅលើការថែរក្សាទំលៀមទម្លាប់ប្រពៃណីនិងជំនឿសាសនារបស់បងប្អូនខ្មែរដែលកំពុងរស់នៅក្នុងប្រទេសវៀតណាមផងដែរជាមួយគ្នានោះដែរសម្តេចតេជោហ៊ុនសែនបានថ្លែងក្នុងនាមសម្តេចតេជោនិងសម្តេចកតេប្របណ្ឌិតសូមផ្ដាំផ្ញើសួរសុខទុក្ខនិងថ្លែងអំណរគុណដល់លោកតូលឹមនិងថ្នាក់ដឹកនាំវៀតណាមដែលបានស្វាគមន៍និងសម្របសម្រួលនឹងការពារសន្តិសុខល្អដល់ការដង្ហែអង្គធនធានមហាសាមគ្គីគ្រួសារខ្មែរទៅកាន់វត្តខ្មែរក្រមយ៉ាងរលូនដែលនេះបង្ហាញឲ្យឃើញអំពីកិច្ចសហប្រតិបត្តិការវប្បធម៌ល្អនិងការថែរក្សាទំនៀមទម្លាប់ខ្មែរក្រមសូមបញ្ជាក់ផងដែរថាអង្គធនធានបានធ្វើឡើងនៅថ្ងៃទី3ទី4ខែវិច្ឆិកាឆ្នាំ2024រៀបចំឡើងដោយគណៈបកប្រជាជនកម្ពុជារាជរដ្ឋាភិបាលរដ្ឋសភាប្រសិទ្ធិស្ថាប័នព្រះសង្ឃទាំងពីរគណៈនិងស្ថាប័នថ្នាក់ជាតិផ្សេងៗជាមហាគ្រួសារខ្មែរពិធីធ្វើនៅវិមាន7មករាស្នាក់ការគណៈបកប្រជាជនកម្ពុជានាល្ងាចថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2024ហើយនៅវេលាព្រលឹមថ្ងៃទី4ខែវិច្ឆិកាដង្ហែទៅកាន់វត្តខ្មែរក្រមដោយសម្តេចកតេប្របណ្ឌិតបរនីហ៊ុនសែននិងសម្តេចម៉ែនសំអនរួមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់ផ្សេងទៀតកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាyou